នាយឆានសប្តាហ៍នេះឡើងប្រកួតគូអាចវិញហើយនៅក្នុងកម្មវិធី Mafai Cambodia គុនខ្មែរសួស្តីបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរបាទវត្តមានរបស់នាយឆានដែលមានឈ្មោះថានីវរភាបងប្អូនប្រកាសជាបានស្គាល់ហើយបាទការប្រកួតរបស់គាត់គឺតែងតែមិនធ្វើឲ្យបងប្អូនខកបំណងនោះទេបើគាត់មិនវាយគេឲ្យសន្លប់គឺគាត់សន្លប់ខ្លួនឯងក្រោយពីនាយឆានបាទហៅបាទមាននីវរភាហៅនាយឆានបាទសន្លប់4ប្រកួតជួបគ្នាជំនួបមិត្តភាពអន្តរជាតិហើយជំនួបទី5គឺនាយឆានបានយកឈ្នះទៅលើកីឡាករចិនដោយពិន្ទុឥឡូវសប្តាហ៍នេះគឺជាការប្រកួតបើកនូវសក្តានុពលថ្មីលើកទី2របស់នាយឆានហើយដោយសប្តាហ៍នេះនាយឆានត្រូវជួបជាមួយនឹងកីឡាកររបស់ហ្វីលីពីនដែលគេមានឈ្មោះថា Peter Mapayaras បាទកីឡាករនាយឆានបងប្អូនប្រិយមិត្តស្គាល់ច្បាស់ខ្លាំងមែនទែនបាទជាកីឡាករប្រភេទបុកមិនថយបាទហើយការប្រកួតទៀតសោតបើសិនជាដៃគូមិនសន្លប់គឺគាត់នឹងសន្លប់បាទគឺវាយអស់ពីចិត្តពីថ្លើមហើយក៏ទទួលបាននូវការគ្រប់គ្រងខ្លាំងពីបងប្អូនអ្នកគ្រប់គ្រងវិស័យប្រដាល់គុនខ្មែររហូតធ្វើឲ្យកីឡាកររូបនេះបាទក្លាយជាកីឡាករម្នាក់ដែលមានឈ្មោះល្បាញល្បីគួរសមដែរនៅក្នុងវិស័យប្រដាល់គុនខ្មែរយ៉ាងនេះបច្ចុប្បន្ននាយឆានកំពុងតែបន្តក្តីស្រមៃរបស់ខ្លួនក្លាយជាកីឡាករអាជីពដែលមានបទពិសោធន៍ប្រកួតល្អៗឥឡូវនេះបាទនេះគឺជាការប្រកួតលើកទី2ហើយបន្ទាប់ពីចាញ់4ប្រកួតជួបគ្នាហើយសន្លប់បាទក្រោយវិលត្រឡប់មកកាន់សង្វៀនសាជាថ្មីសម្រាប់មួយរយៈធំនាយឆានបានប៉ះជាមួយនឹងកីឡាករចិននៅក្នុងការតស៊ូគ្នាអស់រយៈពេល3ទឹកពេញនាយឆានបានយកឈ្នះទៅលើកីឡាករចិនយ៉ាងតានតឹងបំផុតសប្តាហ៍នេះគឺជាសប្តាហ៍ទី2នៃការបើកសក្តានុពលថ្មីរបស់នាយឆានគឺត្រូវជួបជាមួយនឹងកីឡាករមកពីប្រទេសហ្វីលីពីនចាំមើលថាកីឡាករនាយឆានដែលជាកូនសិស្សរបស់លោកគ្រូរីគីម្នាក់នេះនឹងធ្វើបានល្អដល់កម្រិតណានៅក្នុងកម្មវិធី Mafai គុនខ្មែរបាទហើយការប្រកួតនេះទៀតសោតបងប្អូនប្រិមិត្តគឺមានកីឡាករណាំឈៀវគុនខ្មែរនឹងត្រូវប៉ះជាមួយនឹងកីឡាករឡាវឆាឡានរ៉ាំសូស៊ីងយ៉ៃហើយនៅមានគូលក្ខណៈជាតិនិងជាតិជាច្រើនទៀតអញ្ចឹងបងប្អូននេះច្រើនកម្លាំងចូលរួមគ្រប់គ្រងលើកចិត្តដល់នាយឆានផងដែរហើយនាយឆានឃើញថាប្រឹងហ្វឹកហាត់ខ្លាំងមែនទែនបងប្អូនប្រិមិត្តបាទពីកីឡាករបាទដែលវ័យធម្មតាឥឡូវនេះឡើងដល់មិត្តភាពអន្តរជាតិហើយបច្ចុប្បន្នគឺកំពុងតែហ្វឹកហាត់ជាពិសេសឃើញប្រមាណថ្ងៃនេះគឺរត់ក៏ច្រើនហាត់ច្រើនខំថ្មិញបាទរហូតទៅដល់18គីឡូឯណោះអញ្ចឹងគេថាការតស៊ូរបស់គាត់នឹងគឺប្រឹងខ្លាំងមែនទែនដើម្បីវិវត្តខ្លួនឲ្យល្អជាងមុនបងប្អូនមានពាក្យពេចន៍អ្វីដើម្បីជូនពរទៅដល់នាយឆានកំពេញចូលរួមខមមិនលើកទឹកចិត្តដល់អង្គគ្នាផងដែរការប្រកួតនេះបងប្អូនប្រិមិត្តនឹងធ្វើឡើងនៅថ្ងៃទី1ខែ9ឆ្នាំ2024វេលាម៉ោង3រសៀលនៅស្ថានីយ៍ទូរទស្សន៍ Town HD TV បាទអរគុណច្រើនជម្រាបលា